ញ៉ាំល្មមមកគ្រប់ហ្មងមកខ្សែនេះ7ល្មមរស្សីនុករស្សីរស្សីភ្លោះរស្សីដោះលើដើមឈើកូនក្រកឈើខ្មៅណាបងខ្វាំបែកផ្សែងចុងភ្លុកបង7ថ្ងៃហើយនឹងចែប្រហោងបចុះបញ្ញាមកស្អាតហ្មងមកខ្សែបោះលោកតាដើរប្រាក់នេះគិតទៅនិស័យមែនណានិស័យណានិស័យចែកបងប្អូនទស្សនាមើលណាថ្ងៃក្រោយថ្ងៃអីចង់បានអីមកងាររៀបបានទេមិនតែងាញ៉ាំល្មមមកគ្រប់ហ្មងមកខ្សែនេះ7ល្មមរស្សីនុករស្សីរស្សីភ្លោះរស្សីដោះលើដើមឈើកូនក្រកឈើខ្មៅណាបងខ្វាំបែកផ្សែងចុងភ្លុកបង7ថ្ងៃហើយនឹងចែប្រហោងបចុះបញ្ញាមកស្អាតហ្មងមកខ្សែបោះលោកតាដើរប្រាក់នេះគិតទៅនិស័យមែនណានិស័យណានិស័យចែកបងប្អូនទស្សនាមើលណាថ្ងៃក្រោយថ្ងៃអីចង់បានអីមកងាររៀបបានទេមិនតែងាររៀបទេបានមកខ្សែខ្សែវេទនាណាណាបាទ